បងធមកូមុនិសិននឹងរុស្ស៊ីបងហាញចំហរប្រជាឆ្លាតិប្រជាតបតៃរបស់លោកខាងលិចប្រិមត្តទរទេសនិកជនជាទីមេត្រីមេដឹងនំចិនលោកស៊ីជិនពីងបានជួបជាមួយរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសឺហ្គីឡារូវកាលពីថ្ងៃអង្គារទី9ខែមេសាក្នុងសញ្ញានៃការគមត្រូលគ្នាទៅវិញទៅមក នឹងចៃរំលែកនននៃការប្រឆាំងតនឹងលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសប្រចាំโลกຄະນະវិបត្តិពិភពโลกបន្តផុសឡើងឥតល្ហែលោកឡៅរើបានប្រាប់លោកស៊ីថាយើងចង់បង្ហាញពីការដឹងគុណនិងកោតសរសើរគុពូបំផុតរបស់យើងចំពោះជោគជ័យដែលអ្នកសម្ដេចបានក្នុងរយៈពេលប្រមាណឆ្នាំនេះនិងជាពិសេសជាងនេះទៅទៀតក្នុងរយៈពេលមួយទសវត្សរ៍ចុងក្រោយក្រោមការដឹកនាំរបស់អ្នកលោកស៊ីជីពីងលោកបានបន្តថាយើងរីករាយដោយស្មោះ ចម្ពោះភាពជោគជ័យទាំងនេះព្រោះថាវាគឺជាជោគជ័យរបស់មិត្តទោះបីជាមិនមែនគ្រប់គ្នានៅក្នុងពិភពលោកចែករំលែកនៅអាចកម្មការនេះហើយបាននឹងក compung ព្យាយាមរកគ្រប់មធ្យោបាយដែលអាចធ្វើទៅបានដើម្បីរៀបរៀងការអភិវឌ្ឍរបស់ចិនក៏ដោយមែនទៅទៅភាពអាយកោផ្នែកសេដ្ឋកិច្ចនិងការទូតដែលក compung ការឡើងរបស់រុស្ស៊ីបានធ្វើឲ្យប្រទេសនេះ ពឹងផ្អែកកាន់តែខ្លាំងឡើងលើប្រទេសជិនដែលជាដៃគូប្រជែងរបស់ខ្លួនសម្រាប់ការដឹកនាំនៃប្លុកកុម្មុនិស្តកំឡុងពេលសង្គ្រាមត្រជាក់ក្នុងទស្សវត្សរ៍កណ្ដាលទៅបងធំកុម្មុនិស្តទាំងពីរបានដំរឹមយ៉ាងជិតស្និតនៅគោលនយោបាយការបរទេសរបស់ពួកគេដោយបានធ្វើសម្ព័ន្ធរួមគ្នានិងស្វែងរកការប្រមូលផ្ដុំរដ្ឋមិនចូលបកសេពព័ន្ធនៅក្នុងក្រមដូចជាអង្គការសហប្រតិបត្តិការសិង្ហៃជាដើមជាការប៉ុនប៉ងចិននឹងរុស្ស៊ី គឺជាដៃគូការទូតដ៏សំខាន់បំផុតទាំងកាន់អសនៈអជនត្រ័យនៅក្នុងក្រុមប្រឹក្សាអង្គការសហប្រជាជាតិនិងធ្វើការរួមគ្នាដើម្បីទប់ស្កាត់គំនិតបដិវត្តបដាមដោយสหរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់ខ្លួនក្នុងការផ្សព្វផ្សាយដំណ័យលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សពីប្រទេសវេនេស៊ុយឡាទៅកាន់ប្រទេសសេរីដោយលោកចិនបានអះអាងផងដែរថាខ្លួនបានបដល់ជំនួយផ្នែកសពាវឌឬយោធាដល់រុស៊ីទេ បន្តបីជាខ្លួនរក្សាទំនាក់ទំនងសេដ្ឋកិច្ចដល់រឹងមាំជាមួយរដ្ឋធានីមូស្គូក៏ដោយយ៉ាងណាលោក Zelensky បានអំពាវនាវឲ្យដកកងកម្លាំងរុស្ស៊ីក្នុងការវល់ត្រឡប់នៃទឹកដីអ៊ុយក្រែនដែលបានកាន់កាប់ទាំងអស់មកវិញប៉ុន្តែការពឹងផ្អែកយ៉ាងខ្លាំងទៅលើការគ្រប់គ្រងពីសហរដ្ឋអាមេរិកបាននឹងកំពុងរៀបចំកិនចាប់ជំនួយយោធាថ្មីខាងអ៊ុយក្រែនទឹកកំពុងឡើងដល់ជ្រมาะហើយថ្លែងនៅក្នុងសន្និសីទសារព័ត៌មានរួមគ្នា លោកវ៉ាងបានលើកឡើងម្ដងទៀតនឹងការអំពីវិនិយោគរបស់ចិនឲ្យមានบทជួយបាញ់នឹងការបញ្ចប់សង្គ្រាមនៅក្នុងពេលឆាប់ឆាប់លោកបន្តថាចិនគ្រប់គ្រងការកោះប្រជុំនៅពេលវេលាដ៏សំស្របនៃកិច្ចប្រជុំអន្តរជាតិដែលត្រូវបានទទួលស្គាល់ដោយរុស្ស៊ីនិងអ៊ុយក្រែនដែលគ្រប់ភាគីទាំងអស់អាចចូលរួមដោយស្មារតីភាពនិងពិភាសាអំពីសក្តីសម្រាប់សន្តិភាពទាំងអស់ដោយយុត្តិធម៌ជាបន្តលោកវ៉ាងបានសង្កត់ធនធានថា ចំណងរុស្សីបានឆ្លងកាត់ការឡើងចុះហើយភៀគីទាំងពីរបានទាមទារមេរៀនពីបដិសោតប្រវត្តិសាស្ត្រនិងបានរកឃើញផ្លូវដ៏ត្រឹមត្រូវមួយដើម្បីលើកកំពស់ការអភិវឌ្ឍប្រកបដោយសុខភាពល្អនិងស្ថិរភាពនៃទំនាក់ទំនង twei ភៀគីទំនាក់ទំនងល្អរវាងចំណងរុស្សីនាពេលបច្ចុប្បន្នគឺពិបាកនឹងឈ្នះហើយសមនឹងទទួលបានការស្រឡាញ់និងថែរក្សាការយកចិត្តទុកដាក់លើភៀគីទាំងពីរ